ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើត្រប៉ែខ្មៅចំពោះត្រប៉ែខ្មៅនេះមានរសជាតិឆ្ងាញ់ឬមិនឆ្ងាញ់គឺវាអាស្រ័យទៅលើមេរបស់វាដូច្នេះបងប្អូនត្រូវចេះជ្រើសរើសមេណាដែលមានរសជាតិល្អជាងគេចាមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតឥឡូវនេះគឺយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នានេះគឺជាអង្ករដំណើបខ្មៅដែលមានចំនួន500ក្រាមឬក៏កន្លះគីឡូចំណែកឯនេះវិញគឺជាមេរបស់ត្រប៉ែជាដំបូងគឺយើងត្រូវយកអង្ករដំណើបខ្មៅរបស់យើងនឹងទៅលាងទឹកចេញឲ្យស្អាតហើយលាងត្រឹមតែ3ទៅ4ទឹកអីទៅគឺអង្ករយើងស្អាតហើយបន្ទាប់មកទៀតគឺយើងអាចយកអង្ករនោះទៅដាំនៅក្នុងឆ្នាំងអគ្គិសនីក៏បានឬមួយក៏បងប្អូនអាចប្រើជាចង្ក្រានធ្យូងវិញក៏បានចំណែកឯទឹកវិញគឺយើងដាក់លើសអង្ករតែបន្តិចទៅបានហើយដាក់ដាំបាយរួចគឺយើងត្រូវយកមេត្រប៉ែនឹងមកកិនឲ្យម៉ត់នៅក្នុងវីដេអូនេះគឺខ្ញុំអត់អាចបញ្ជាក់ថាតើមេត្រប៉ែប៉ុន្មានក្រាមដែលត្រូវជាមួយនឹងអង្ករដំណើបចំនួន500ក្រាមនោះទេដោយសារតែការធ្វើមេត្រប៉ែនេះគឺមានលក្ខណៈខុសគ្នាដូច្នេះនៅពេលដែលបងប្អូនទិញមេត្រប៉ែមកគឺបងប្អូនអាចសួរគេថាតើមេត្រប៉ែប៉ុណ្ណឹងត្រូវជាមួយនឹងអង្ករដំណើបចំនួនប៉ុន្មានគីឡូមានបងប្អូនយើងមួយចំនួនគាត់ឆ្ងល់ថាហេតុអ្វីបានពេលខ្លះទៅគាត់ធ្វើត្រប៉ែមានរសជាតិឆ្ងាញ់ល្អពេលខ្លះទៀតមិនឆ្ងាញ់ដូច្នេះបងប្អូនមិនចាំបាច់ឆ្ងល់ទេគឺវាអាស្រ័យទៅលើមេត្រប៉ែនេះឯងចាឥឡូវនេះបាយរបស់យើងគឺបានឡើងឆ្អិនល្អហើយចំណែកឯសាច់បាយវិញគឺមិនរឹងពេកហើយក៏មិនជ្រាយពេកដែរបន្ទាប់មកទៀតគឺយើងត្រូវដួសបាយនោះដាក់នៅលើថាសឬមួយក៏ជាអ្វីដែលសំប៉ែតក៏បានដែររួចហើយទុកឲ្យវាឡើងត្រជាក់ចារួចហើយគឺយើងត្រូវត្រៀមទឹកឆ្អិនចំនួនកន្លះចានបន្ទាប់មកទៀតគឺយើងត្រូវដាក់អំបិលចំនួន1ស្លាបព្រាកាហ្វេរួចកូរវាឲ្យសព្វទឹកនេះគឺយើងត្រូវត្រៀមដើម្បីជ្រលក់ដៃនៅពេលដែលយើងពូតបាយដំណើបផុនយើងហើយប្រសិនបើយើងអត់ជ្រលក់ទឹកទេវាធ្វើឲ្យបាយផុនយើងនឹងស្អិតជាប់ដៃច្រើនពិបាកក្នុងការពូតនៅពេលដែលបាយដំណើបខ្មៅផុនយើងឡើងត្រជាក់ហើយពេលនោះគឺយើងយកមេត្រប៉ែដែលយើងបានកិនឲ្យម៉ត់នឹងមករោយពីលើរួចត្រូវកូរច្របល់ឲ្យវាចូលគ្នាបានសព្វល្អចាបងប្អូនត្រូវបន្តរោយមេត្រប៉ែរួចហើយច្របល់វារហូតដល់មេរបស់យើងនឹងអស់ទៅហើយការច្របល់នេះគឺយើងត្រូវច្របល់រហូតដល់បាយដំណើបជាមួយនឹងមេត្រប៉ែរបស់យើងនឹងចូលគ្នាបានសព្វល្អពេលនោះគឺយើងលែងឃើញម្សៅពណ៌សជាប់នៅលើបាយយើងទៀតហើយឥឡូវនេះគឺដល់ពេលដែលយើងត្រូវមកពូតត្រប៉ែហើយជាដំបូងគឺយើងត្រូវជ្រលក់ដៃយើងនៅក្នុងទឹកអំបិលដែលយើងបានត្រៀមរួចនឹងបន្ទាប់មកបងប្អូនយកបាយដំណើបមកពូតជារាងមូលចំពោះទំហំវិញបងប្អូនចង់ធ្វើទំហំប៉ុន្មានក៏បានដែរអាស្រ័យលើការចូលចិត្តហើយក៏មានបងប្អូនយើងមួយចំនួនទៀតគឺគាត់អត់ពូតបាយជារាងមូលដូច្នេះទេគឺគាត់ដាក់ទៅទាំងអស់តែម្ដងដូច្នេះប្រសិនបើបងប្អូនចូលចិត្តត្រប៉ែដែលពូតចេញជារាងមូលបែបនេះបងប្អូនត្រូវបន្តពូតរហូតដល់យើងអស់បាយដំណើបយើងទៅនៅពេលដែលយើងពូតបាយដំណើបយើងរួចរាល់ហើយគឺយើងត្រូវយកគម្របមកគ្របវាឲ្យជិត
មិនត្រឹមតែប៉ុណ្្នឹងទេគឺយើងត្រូវយកថង់ផ្លាស្ទិកហ្នឹងមករុំវាឲ្យហប់បន្ថែមទៀតហើយថង់ផ្លាស្ទិកនេះគឺយើងត្រូវរុំវា2 ទៅ 3 ជាន់ទើបវាហប់ល្អបន្ទាប់មកទៀតគឺយើងត្រូវយកក្រណាត់ដែលមានសាច់ក្រាស់ហ្នឹងមករុំវាមួយជាន់ទៀតរួចហើយរក្សាវាទុកនៅកន្លែងដែលមានកម្ដៅល្អរយៈពេលពី2 ថ្ងៃទៅ 3 ថ្ងៃចាឥឡូវនេះត្រប៉ែផុនខ្ញុំបានរក្សាទុករយៈពេល3 យប់ 3 ថ្ងៃរួចហើយអញ្ចឹងយើងមកបើកមើលទាំងអស់គ្នាគ្រាន់តែស្រាយថង់ចេញហ្នឹងគឺយើងធុំក្លិនត្រប៉ែបាត់ទៅហើយត្រប៉ែរបស់យើងគឺល្អមែនតែនគ្រាន់តែថាវាអត់សូវចេញទឹកប្រហែលជាខ្វះកម្ដៅប៉ុន្តែត្រប៉ែយើងនេះអត់សូវមានទឹកក៏ប៉ុន្តែសាច់របស់វាគឺអត់ស្ងួតទេគឺសើមល្អហើយអត់មានដុះផ្សិតទៀតបន្ទាប់ពីត្រប៉ែផុនយើងចេញក្លិនបានល្អហើយពេលនោះគឺយើងអាចយកវាទៅដាក់នៅក្នុងទូទឹកកកបានហើយប្រសិនបើយើងអត់បានរក្សាវាទុកនៅក្នុងទូទឹកកកបន្ទាប់ពីយើងផ្អាប់វារយៈពេល3 ថ្ងៃនឹងទេវាធ្វើឲ្យត្រប៉ែផុនយើងនឹងវាឡើងក្លិនខ្លាំងពេកពិបាកក្នុងការញ៉ាំវិញត្រប៉ែនេះគឺមានរសជាតិផ្អែមឆ្ងាញ់ល្អតែម្ដងយើងមិនចាំបាច់បន្ថែមទឹកស្ករទៀតទេចាវិធីក្នុងការធ្វើត្រប៉ែគឺងាយទេទី1គឺវាអាស្រ័យទៅលើមេរបស់វាទី2គឺវាត្រូវការកម្ដៅគ្រប់គ្រាន់អញ្ចឹងសង្ឃឹមថាបងប្អូននឹងចូលចិត្តវីដេអូមួយនេះហើយចាំជួបគ្នានៅក្នុងវីដេអូបន្ទាប់ទៀតជម្រាបលា